ចាប់ពីថ្ងៃនេះដល់ថ្ងៃទី11ខែកញ្ញារាជធានីខេត្តចំនួន7ប្រឈមនឹងចំនួនទឹកភ្លៀងសូមប្រុងប្រយ័ត្នក្រសួងធនធានទឹកនិងឧតុនិយមបានជូនដំណឹងឲ្យដឹងថាចាប់ពីថ្ងៃនេះដល់ថ្ងៃទី11ខែកញ្ញាឆ្នាំ2021រាជធានីខេត្តចំនួន7ប្រឈមនឹងទឹកជំនន់ទឹកភ្លៀងដោយសារមានឥទ្ធិពលកើនឡើង4ស្របគ្នាបានកើតឡើងនៅក្នុងប្រទេសកម្ពុជាដែលតម្រូវឲ្យបងប្អូនប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នបន្ថែមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកបានបញ្ជាក់ថាបន្ទាប់ពីបានធ្វើការពិនិត្យនិងតាមដានជាប្រចាំលើស្ថានភាពអាកាសធាតុរួចមកឃើញថាចាប់ពីថ្ងៃទី6ដល់ថ្ងៃទី11ខែកញ្ញាឆ្នាំ2021អាកាសធាតុនៅកម្ពុជាមានលក្ខណៈប្រែប្រួលគួរឲ្យកត់សម្គាល់មូលហេតុដែលមានឥទ្ធិពលកើនឡើង4ស្របគ្នានោះរួមមានច្រឡំសម្ពាធទាបឥណ្ឌាប្រព័ន្ធសម្ពាធទាប ITCZ អស់កាត់លើកម្ពុជាសម្ពាធទាប1006ហេតូប៉ាស្កាល់នៅចំពីលើខ្យល់សមុទ្រប្រេស៊ីលនឹងបក់ចូលមកលើផ្ទៃដីបង្កើតបានជាពពកក្រាស់ក្រាស់លក្ខណៈបែបនេះអាចធ្វើឲ្យអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី6ដល់ថ្ងៃទី11ខែកញ្ញានឹងមានស្ថានភាពដូចខាងក្រោមទី1តំបន់វាលទំនាបផ្ទៃមេឃអ៊ូអាប់មានពពកច្រើនភ្លៀងផ្គររន្ទះផ្នែកបន្ទរក្នុងកម្រិតពីបង្គោះទៅខ្លាំងអាចប្រឈមនឹងទឹកចំនួនទឹកភ្លៀង Flash Floods នៅខេត្តបាត់ដំបងខេត្តពោធិ៍សាត់ខេត្តកំពង់ធំខេត្តកំពង់ឆ្នាំងខេត្តកំពង់ស្ពឺខេត្តកណ្ដាលនិងរាជធានីភ្នំពេញទី2បណ្ដាខេត្តនៅតំបន់ខ្ពង់រាបជួរភ្នំដងរែកនិងជួរភ្នំក្រវាញផ្ទៃមេឃអ៊ូអាប់មានពពកច្រើនអាប់ផ្សែងមានភ្លៀងផ្គររន្ទះផ្នែកបន្ទរក្នុងកម្រិតពីបង្គោះទៅច្រើនរីបាយស្ទើគ្រប់ទីកន្លែងទី3តំបន់មាត់សមុទ្រនិងផ្ទៃសមុទ្រមេឃអាប់អួរមានពពកច្រើនអាប់ផ្សែងមានផ្គររន្ទះផ្នែកបន្ទរក្នុងកម្រិតពីបង្គួរទៅខ្លាំងនិងមានខ្យល់កន្ត្រាក់មានល្បឿនមធ្យមជាមួយរលកសមុទ្រមានកម្ពស់មធ្យមនិងអាចប្រឈមទឹកចំនួនទឹកភ្លៀងនៅខេត្តកោះកុងខេត្តព្រះសីហនុដោយឡែកនៅតាមបណ្ដាកោះអាចប្រឈមនឹងបាតុភូតរលកព្យុះសមុទ្រ Storm Surge ទី4ស្ថានភាពនៃទន្លេមេគង្គបន្តឡើងជាបន្តបន្ទាប់អាស្រ័យស្ថានភាពដូចជំរាបជូនខាងលើក្រសួងសាធារណៈជននិងប្រជានេសាទអ្នកដំណើរទាំងអស់មានការប្រុងប្រយ័ត្នពីការប្រែប្រួលអាកាសធាតុដែលអាចកើតមានឡើងជាយថាហេតុនឹងខ្ញុំវលាក់កម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដោយក្រុមហ៊ុន OS Rival Marketing Cambodia សម្ភ័រសុខភាពឧត្តមភាព Cream Formix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Hara Perfume Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់ទឹកផ្លែឈើសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក